សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបគ្នានៅក្នុងវីដេអូញ៉ាំទៀតហើយអញ្ចឹងកុំអត់ខាត់ពេលវេលាយូរតោះញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នា